ជួបជាមួយអ្នកគ្រូជាថ្មីម្ដងទៀតហើយនៅមេរៀនភាសាខ្មែរដែលយើងនឹងសិក្សាអំពីបញ្ជូនជាអ្នកចរដែលនឹងបញ្ចប់នៅក្នុងមេរៀនថ្ងៃនេះផងដែរចា៎អញ្ចឹងកូនទាំងអស់គ្នាសូមត្រៀមនៅក្តារឈ្នួនចា៎នៅ First សៀវភៅពុំសៀវភៅសរសេរខ្មៅដៃជាន់លុបនៅក្បែរខ្លួននេះហើយណាចា៎សូមសិក្សាជាមួយនឹងអ្នកគ្រូតាមរយៈវីដេអូនេះទាំងអស់គ្នាចា៎បញ្ជូនជាអ្នកចរអញ្ចឹងនៅវីដេអូមុនកូនទាំងអស់គ្នាបានចេះអានហើយនៅជួនជាអ្នកចប់ផ្សំជាមួយនឹងស្រៈទាំង23តួមែនទេកូនចាអញ្ចឹងឥឡូវនេះអ្នកគ្រូសូមឲ្យកូនទាំងអស់គ្នាអានជួនជាអ្នកចប់ផ្សំជាមួយនឹងស្រៈទាំង23តួនេះឡើងវិញម្ដងទៀតណាចាអញ្ចឹងសូមកូនទាំងអស់គ្នាចាប់ដើមអ្នកគ្រូនឹងរាប់ឲ្យហើយអ្នកគ្រូនឹងចង្អុលមកអូខេ1 2 3ចាអូខេឥឡូវទាំងអស់គ្នាបានចេះរាប់ហើយអំពីជួនជាអ្នកចប់ផ្សំជាមួយនឹងស្រៈអូខេអញ្ចឹងជួនជាអ្នកចប់ផ្សំនឹងស្រៈយើងអានថាចាចាអញ្ចឹងពាក្យចានេះគឺមានជួនជាអ្នកនឹងស្រៈអ្វីខ្លះចាគឺមានជួនជាអ្នកចនឹងស្រៈអាអចអេចេអញ្ចឹងជួនជាអ្នកអ្វីខ្លះពាក្យថាចេជួនជាអ្នកចនឹងស្រៈអេឥឡូវមើលទៅលើពាក្យផ្សេងៗទៀតដូចគ្នាណាកូនហាត់សួរនឹងឆ្លើយដល់ខ្លួនឯងតាមរយៈសំណួរដែលអ្នកគ្រូសួរជាឧទាហរណ៍មុននេះណាឧទាហរណ៍អ្នកគ្រូសួរថាតើពាក្យចើណាចើមានជួនជាអ្នកនឹងស្រៈអ្វីខ្លះកូនឆ្លើយចើមានជួនជាអ្នកចនឹងស្រៈអើអញ្ចឹងកូនសួរឆ្លើយសួរឆ្លើយដល់ខ្លួនឯងទើបកូនយល់កាន់តែច្បាស់អំពីការអានជួនជាអ្នកចនឹងស្រៈនេះណាហើយហាត់អានទាំងស្របទាំងបញ្ច្រាស់រហូតកូនចេះចាំស្ទាត់ណាអូខេឥឡូវនេះយើងនឹងបន្តជាមួយគ្នានៅមេរៀនដែលយើងនឹងរៀនអំពីពាក្យណាពាក្យមួយព្យាង្គពាក្យពីរព្យាង្គហើយនឹងលម្អាសអូខេអញ្ចឹងសូមតាត់ដានជាមួយគ្រូទាំងអស់គ្នាណាជួនជាអ្នកយើងគឺចអញ្ចឹងយើងបានពាក្យមួយទៀតហើយគឺពាក្យចតាសាចាណាចោលស្អាតចាននឹងរចាអញ្ចឹងពាក្យចានទីនេះគឺមានរណាចាមានរអញ្ចឹងចាកន្លែងនេះមានន័យថាម៉េចចានេះកូនឃើញទេចានេះមានន័យថាសរសេរសរសេរចាលើសាស្ត្រាណាអញ្ចឹងសរសេរដែលប្រើអ្វីនេះកូនមើលប្រើខ្មៅដៃរបស់កូនកូនសរសេរមែនអត់ទេគឺសរសេរដែលប្រើដែកណាដែលប្រើដែកនេះចាណាចានោះមានន័យថាសរសេរចាអញ្ចឹងគាត់ចាមកឃើញលោកតាម្នាក់គាត់ចាដែលប្រើដែកចានៅលើសាស្ត្រានេះសាស្ត្រាណាអញ្ចឹងគាត់ប្រើដែកសរសេរឬក៏ដែកចានៅលើសាស្ត្រាហ្នឹងដោយសារតែសាស្ត្រានោះឯងវារៀងក្រាស់ណាមិនដូចជាសំណាក់សភៅរបស់កូនកូនទេដែលមានសំណាក់ស្ដើងអញ្ចឹងសរសេរដែកនេះគឺវានឹងធ្វើឲ្យរហែកណាអញ្ចឹងហើយបានជាលោកតានេះគាត់ប្រើដែកនេះដើម្បីចាទៅលើសាស្ត្រានេះពោសាស្ត្រានេះមានកម្រាស់ក្រាស់ល្មមដែរណាចាអញ្ចឹងចានោះមានន័យថាម៉េចចាចានោះមានន័យថាសសេណាចាអញ្ចឹងចាមានជួនជាអ្នកនឹងស្រៈអ្វីខ្លះចាមានជួនជាអ្នកចនឹងស្រៈស្រៈអាហើយនឹងជួនជាអ្នករតែរទីនេះអត់មានសំសំឡេងទេតែត្រូវតែមានដាក់ជួនជាអ្នករទើបពាក្យនេះមានន័យមានន័យថាសសេនេះចាមានន័យសសេណាឬក៏ចាលើសាស្ត្រា
ចាដែលប្រើដែកលើសាស្ត្រាទេចាអញ្ចឹងច្បាស់ហើយតតងទៅនឹងនៃពាក្យថាចាចាពាក្យទី2ពាក្យមួយព្យាងដែរគឺពាក្យចៃណាចាចៃចតស្រ័យចៃអញ្ចឹងចៃនេះមានជញ្ជនៈចនឹងស្រៈស្រ័យណាកូនអញ្ចឹងយើងមើលរូបភាពចៃចៃនេះវាកាត់ឡើងដោយរបៀបណាចាចៃនេះវាកាត់ឡើងនៅពេលដែរចានៃពេលដែរកូនកូនទាំងអស់គ្នាមិនមានអនាម័យកខ្វក់ចានៅលើស្បែកក្បាលនោះសក់របស់កូនអត់កក់សក់អត់អីហ្នឹងគឺចៃហ្នឹងវានឹងកើតឡើងតាមរយៈក្អែតាមរយៈខ្លួនកខ្វក់ដែលមានតោនៅលើស្បែកក្បាលរបស់យើងហ្នឹងមកកើតទៅជាចៃណាចៃនេះវាខំឈឺណាស់ណាអញ្ចឹងកូនកូនត្រូវតែអនាម័យដើម្បីកុំឲ្យមានចៃចាមិនថាទៅលើស្បែកទេតែកាលណាយើងអត់ដោះសាប៊ូអត់មានអនាម័យចាគឺយើងនឹងកើតចៃនៅលើស្បែកផងដែរអញ្ចឹងចៃវាកើតបានទាំងលើស្បែករបស់យើងក៏ដូចជាចាក់ឡើងនៅលើស្បែកក្បាលរបស់យើងផងដែរណាអញ្ចឹងចៃមានជួយជំនះចរក្នុងស្រៈហើយសូមអានអរគ្នាចាចរដាក់ស្រអៃចៃពាក្យទី3ពាក្យចៅណាចៅចរដាក់ស្រអៅចៅនឹងនឹងរអញ្ចឹងពាក្យចៅនឹងរទីនេះគឺមានន័យណាចៅមានន័យថាក្រុមនៃមនុស្សឬក៏មនុស្សដែរគាត់បានលួចរបស់គេណាអ្នកឃើញនេះអ្នកខ្លួនមើលរូបភាពខាងក្រោយនេះរូបភាពរបស់អ្នកគ្រូនេះណានេះគឺជារូបភាពចៅទាំង40នាក់នៅក្នុងរឿងអាលីបាបាណាចាឃើញនេះឃើញចៅបិទមុខនេះបិទមុខមានដាវមានអីសិទ្ធិចង្កេះនេះណាអញ្ចឹងចៅនោះមានពុកដែរព្រោះជាចៅល្អអីចាបុគ្គលដែលធ្វើជាចៅគឺមិនល្អទេអញ្ចឹងយើងត្រូវរស់នៅដោយសុចរិតណាមិនត្រូវលួចរបស់គេទេចៅមានអ្នកដែលលួចរបស់គេចាតោះអញ្ចឹងពាក្យចៅមានជួនជំនះនឹងស្រាប់មិនខ្លះចាជួនជំនះចរនឹងស្រាស្រាអោនឹងជួនជំនះរតោះបកបងអស់គ្នាចរថាស្រាអោចៅនឹងរអូខេបន្តទៀតពាក្យទី4របស់យើងគឺពាក្យចៅមិនឃើញនេះមានលោកតាមានលោកជ័យហើយមានចៅណាកំពុងតែលោកជ័យ3ចៅលោកតាកំពុងតែស៊ូនោមចៅនេះគ្នាចាចាអញ្ចឹងចៅគឺយើងសរសេរយ៉ាងដូចម្ដេចចាចរថាស្រាអោចៅអញ្ចឹងចៅមានជួនជំនះចរនឹងស្រាអៅណាអញ្ចឹងពាក្យចៅនេះគឺជាពាក្យមួយម៉ាត់ឬក៏ពាក្យមួយព្យាងណាកូនចរដាក់ស្រាអាំចាំអញ្ចឹងចាំនេះចាចាំនោះមានន័យថាកូនរៀនអ្វីមួយហើយកូនចងចាំដូចជាថ្ងៃនេះអញ្ចឹងកូនរៀនអំពីជួនជំនះចរអញ្ចឹងកូនចាំហើយថាជួនជំនះចរគឺមានប្រមាណចលនាមែនទេចាហ្នឹងហើយយើងចាំមានអ្នកកូនចាំអំពីកិច្ចការអីមួយហើយកូនអាចនិយាយអាចធ្វើបានចាពាក្យបន្តទៀតគឺពាក្យចោះចាចោះនេះអញ្ចឹងចោះមានជួនជំនះស្រៈអីខ្លះចាមានជួនជំនះចរនឹងស្រៈស្រៈអោះចានេះមើលទីនេះណាសូមកុំមើលកន្លែងនេះនេះសានគេវាយទៅស្រៈហ្នឹងវាចានៅគាត់បានកែកន្លែងនឹងចេញវិញចាអញ្ចឹងចរដល់ស្រៈអោះចោះណានេះចុះចុះមានជួនជំនះចរនឹងស្រៈស្រៈអស់មកនេះណាចាចុះមានន័យថាចុះពីកម្មសម្ដៅចុះពីកន្លែងណាមួយណាហេពាក្យមួយទៀតគឺពាក្យចេះហេចេះចរដល់ស្រៈអេសចេះអញ្ចឹងពាក្យចេះមានជួនជំនះចរនឹងស្រៈស្រៈអេសនេះដូចកូនស្រីទាំងពីរនាក់នេះអញ្ចឹងគាត់ចេះអានណាគាត់រៀនដូចជាកូនតូនអញ្ចឹងដែររៀនដំបងទៅពេលគាត់ហាត់ព្យាយាមអានយូរទៅគាត់ចេះណាច
ចេះបានឯងគាត់រៀនអ្វីមួយហើយគាត់អាចមានសមត្ថភាពអាចធ្វើបានដូចជាកូនកូនមានពីជំនាញចោហើយផ្សំនឹងស្រាក់ឲ្យកូនចេះអានបានហ្នឹងហើយគឺពាក្យថាមានន័យថាចេះហេពាក្យបន្តទៀតគឺពាក្យចោះចានេះសម្រាប់កូនស្រីស្រីចាគឺកូនបានຕົង6ខែឬក៏7ខែហ្នឹងគឺយើងកាត់បាន6ខែ7ខែឬក៏មួយខួបអីហ្នឹងឬក៏មួយឆ្នាំនោះម៉ាក់របស់យើងឬក៏ប៉ាក៏តែងតែនាំកូនទៅចោះត្រជាដើម្បីពាក់ក្រវិលដើម្បីឲ្យស្អាតមានឯកូនចាអញ្ចឹងនេះញៀននេះសកម្មភាពនេះចោះអញ្ចឹងចោះដល់ស្រអស់ពាក្យពីរព្យាងម្ដងណាគឺពាក្យចោះចាអញ្ចឹងពាក្យចោះចានៅទីនេះណាចោះចាហ្នឹងមានន័យថានិយាយពិភាក្សាជាមួយគ្នាណាអញ្ចឹងពាក្យចោចានេះគឺជាពាក្យពីរព្យាងពាក្យនេះមានស្រាក់អញ្ជើញជំនះអីខ្លះចាគឺមានជំនះចោជំនះរោជំនះចោនឹងស្រាក់អាអញ្ចឹងពេលកូនប្រកបយ៉ាងម៉េចរោចោចោអាចាបោអាចាចោចាស្រាក់អំពីរបស់ម្ដងណាតោះឥឡូវយើងសិក្សាពីរបស់ម្ដងយើងមើលរបស់នេះចៃខំចៅកែអញ្ចឹងចៃខំចៅកែអញ្ចឹងមានន័យថាម៉េចចៃនេះវាខំណាគេខំចៅកែមកនឹងចៅនេះគាត់ឈ្មោះថាកែណាកូនអញ្ចឹងនៅក្នុងរបស់នេះតើមានចំនួនប្រមាណពាក្យចាមានចំនួន4ពាក្យពាក្យហើយនឹងរបស់អញ្ចឹងសូមកូនទាំងអស់គ្នាហាត់អានណាហាត់អានពាក្យទាំងនេះឡើងវិញជាមួយអ្នកគ្រូដើម្បីយើងសរសេរតាមអាននៅវគ្គបន្ទាប់ទៀតតោះមានទី7ជួនជាអ្នកចអានតាពាក្យមកបានហើយណាកូនចាចអាចារនឹងរចាចអៃចៃចអោចោនឹងរចោចអៅចៅចអាំចាំចអោះចោះចអេះចេះចអោះចោះចនឹងរចចអាចារចចាចៃខំចៅកែសញ្ញាខណ្ឌចៃខំចៅកែសញ្ញាខណ្ឌណាអូខេអញ្ចឹងកូនអានបែបនេះអានឲ្យខ្លួនឯងនៅផ្ទះបន្ថែមផង